សូមគោរពជម្រាបសួរបងប្អូនប្រិយមិត្តដែលនិយមតាមដានស្ដាប់ព័ត៌មានតាមបណ្ដាសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះអន្តរបតព័ត៌មានពី Channel Papang News បាននាំអរំប្រិយមិត្តវិជប់ជាមួយនឹងព័ត៌មានថ្មីថ្មីប្រចាំថ្ងៃរំជួលចាស់ក្រោយឃើញវីដេអូនេះហើយទឹកចិត្តម្ដាយមកសំភះស้มអភ័យទុះដល់សមាជិកចំនួនកោនដើម្បីឲ្យដឹងកាន់តែច្បាស់អំពីអន្តរបតព័ត៌មានទាក់ទងទៅនឹងរឿងរ៉ាវនេះសូមប្រិយមិត្តជួយ Subscribe និង Like ដើម្បីទទួលបានព័ត៌មានថ្មីថ្មីបន្ថែមពី Channel យើងទៀត វិល្លៀមម៉ង1.50នាទីរសៀលថ្ងៃទី5ខែវិច្ឆិកាឆ្នាំ2021យុវជនម្នាក់មិនពាក់មួកសុវត្ថិភាពនិងជិះបិញ្ច្រាស់ទឹះហើយថែមទាំងគម្រាមដកស័ក្តិរួចរົບវីមេចាំមកលឺសមាជិកទៀតថាត់នោះតាមបណ្ដោយផ្លូវជាតិលេខ217កាយនឹងផ្លូវ271ក្រមសាភិនអាកាសស្ទឹងមេជ័យសងកាត់ស្ទឹងមេជ័យ2ខណ្ឌ មានជ័យរដ្ឋាភិបាលភ្នំពេញនៃឧត្តមសនីសន្តិបណ្ឌិតណេតសាវឿនអគ្គស្នងការនគរបាលជាតិបានបញ្ជីឲ្យនគរបាលរដ្ឋាភិបាលភ្នំពេញត្រូវស្រាវជ្រាវបន្តតាមចាប់ខ្លួនមគលម្នាក់នេះដែលល្មើសច្បាប់ចរាចរណ៍ហើយជីប្រមាថមើងាយមន្ត្រីនគរបាលចរាចរណ៍ទៀតដែលកំពុងតែអនុវត្តច្បាប់ចរាចរណ៍ផ្លូវគោកនៅលើស្ពានអាកាសស្ទឹងនចេញី ព្រោះម្នាក់ដែលបានជេរប្រមាថនិងមើលងាយនិងដេញវាសមត្ថកិច្ចដែលកំពុងតែអនុវត្តច្បាប់ចរាចរណ៍ផ្លូវគោកនោះនៅចំណុចក្រមសពីអាកាសស្ទឹងមេជីត្រូវបានខွាត់ឃ្នងបានតាមវេលាម៉ោង13:00នាទីនៅចំណុចសាលមហោស្រពជិនឡានមណ្ឌលសាដើមកោនិងនាំខ្លួនទៅដល់សាកសួរនៅការិយាល័យចរាចរណ៍ផ្លូវគោក នៃស្នងការរដ្ឋាលนครបាណរាជធានីភ្នំពេញដើម្បីចាត់ចែងបន្តតាមនីតិវិធីច្បាប់ដោយឡែកតាមរយៈវីដេអូនេះដែលបានបង្ហោះនៅបណ្ដាញសង្គម Facebook ម្ដាយរបស់បុរាជជិតខ្លាំងម្នាក់នេះបានខំធ្វើដំណើរមកពីស្រុកកំណើតក៏ដូចជាមកជួបដល់សមាជិកមកសុំសំពះអភ័យទោសពីសមាជិកដែលកូនរបស់ខ្លួនបានធ្វើខកដែលប្រចាំការនៅក្រមសាធារណៈនោះ បានសុំអង្វរទាំងទឹកភ្នែកហូរព្រមទាំងសុំពេអភ័យទោសពីសមាជិកដែលកំហោះខុសឆ្គងរបស់កូនបានធ្វើបែបនេះដាក់សមាជិកប៉ុន្តែច្បាប់នៅតែជាច្បាប់ມັນដឹងយឺការអភ័យទោសនេះទៅជាយ៉ាងណានោះទេចាដូចឆ្នាំតបព័រមៀនតេតងតឹងរឿងរ៉ាវមួយនេះគឺមានតែប៉ុណ្ណឹងដើម្បីទទួលបានព័រមៀនថ្មីថ្មីបន្ថែមពី Channel យើងខ្ញុំទៀតសូមប្រជម្រិតចុចចុច Subscribe និង Like Channel យើងខ្ញុំសូមអរគុណនិងសូមគោរពលា